ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំចូលរួមមកចែករំលែកអំពីរបៀបស្ងោរសាច់ជ្រូកជាមួយសាច់ទឹកដូងយកទៅអាំងជាមួយនឹងអំបិលម្ទេសដំបូងយើងចាក់ជាមួយនឹងទឹកដូងចូលទៅក្នុងឆ្នាំងសម្រាប់សាច់ជ្រូកនេះគឺយើងជ្រើសរើសយកសាច់ជ្រូក3ជាន់ទើបយកទៅអាំងទៅឆ្ងាញ់ល្អបងប្អូនស្ងោរជាមួយនឹងទឹកដូងនេះរយៈពេល20នាទីរួចយកវាទៅប្រឡាក់ជាមួយនឹងគ្រឿងអំបិលម្ទេសរបស់យើងឥឡូវនេះយើងស្ងោរជាមួយនឹងសាច់ជ្រូក3ជាន់យើងរួចរាល់ហើយយើងស្រង់វាយកមកប្រឡាក់ជាមួយនឹងគ្រឿងរបស់មុននឹងយើងប្រឡាក់វាយើងធ្វើការចុចជាមួយនឹងសោមចុចវាបែបនេះទៅដើម្បីពេលដែលយើងប្រឡាក់ទៅវាចូលជាតិជាមួយនឹងគ្រឿងរបស់យើងបន្ទាប់ពីយើងចុចវារួចរាល់ហើយយើងធ្វើការប្រឡាក់ជាមួយគ្រឿងដែលយើងបានបុករួចឡើងពណ៌ល្អទៅនឹងមែនតើគ្រឿងរបស់យើងនៅពេលដែលយើងស្ងោរមួយទឹកដូងហើយយើងមិនបាច់ចាំដាក់ស្ករផ្អែមពេកទេយើងអាចថយជាមួយនឹងស្ករត្នោតឬក៏ស្ករសបន្តិចទៅដើម្បីកុំឲ្យវារៀងផ្អែមជ្រុលណាឥឡូវនេះរួចរាល់ហើយជាមួយនឹងការប្រឡាក់អញ្ចឹងយើងទុកវាប្រហែលជា5នាទីអីដើម្បីវារៀងចូលជាតិបន្តិចទៅហើយយើងយកវាទៅអាំងហើយយើងចាប់ផ្ដើមអាំងការស្ងោរជាមួយទឹកដូងនេះហើយទើបយើងយកមកអាំងធ្វើឲ្យរសជាតិសាច់យើងរឹតតែឆ្ងាញ់ហើយបើសិនជាប្រភេទសាច់ដែលស្វិតគឺធ្វើឲ្យសាច់ហ្នឹងវាផុយហើយមានរសជាតិផ្អែមអត់បាត់បង់រសជាតិទេ